អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីរ៉ូណាស្មីតនៅថ្ងៃសុក្រទី8ខែវិច្ឆិកានេះបានសម្ដែងក្តីបារម្ភជាខ្លាំងអំពីការបង្ក្រាបផ្នែកនយោបាយកាន់តែខ្លាំងឡើងនៅទូទាំងប្រទេសជាងនេះទៅទៀតអ្នកស្រីបានអំពាវនាវឲ្យរដ្ឋាភិបាលគោរពនៅការគោរពសិទ្ធិមនុស្សសេរីភាពនៃការបញ្ចេញមតិយោបល់និងការជួបប្រជុំរបស់ពលរដ្ឋខ្មែរទូទៅប៉ុន្តែអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានប្រាប់សារព័ត៌មាន The Cambodia Daily តាមទូរស័ព្ទថារដ្ឋាភិបាលមិនបានរំលោភសិទ្ធិមនុស្សដោយការចោទប្រកាន់របស់មន្ត្រីអង្គការសហប្រជាជាតិនោះទេលោកបន្តថាក្រុមរបស់លោកសំរងស៊ីបាននាំគ្នារំលោភសាលក្រមស្ថាពររបស់តុលាការកំពូលដែលបានរំលាយគណៈបក្សសង្គ្រោះជាតិនិងមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិចំនួន118នាក់សេចក្តីប្រកាសព័ត៌មានរបស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្តីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាបានឲ្យដឹងថារហូតមកទល់ពេលនេះយ៉ាងហោចណាស់មានមនុស្សយ៉ាងតិចចំនួន89នាក់ហើយត្រូវបានចោទប្រកាន់ពីបទរួមគំនិតក្បត់និងប្រឆាំងនឹងរដ្ឋហើយយ៉ាងហោចណាស់មានមនុស្ស52នាក់ត្រូវបានចាប់ខ្លួននៅតាមបណ្ដាខេត្តចំនួន20ដែលព្រឹត្តិការណ៍ទាំងនេះនាំឲ្យមានការកើនឡើងនៅករណីនៃការយាយីការធ្វើទុកបុកម្នេញនិងចំណាត់ការតាមផ្លូវតុលាការប្រឆាំងនឹងសមាជិកឬអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិចំនួនជាង200ករណីរាប់ចាប់តាំងពីថ្ងៃទី1ខែមករាឆ្នាំ2019មកអ្នកស្រីរ៉ូណាស្មីតបញ្ជាក់ថាស្របពេលដែលលោកសំរងស៊ីអតីតមេដឹកនាំគណៈបក្សប្រឆាំងប្រកាសវិលត្រឡប់ទៅកាន់ប្រទេសកម្ពុជានៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះការកើនឡើងយ៉ាងឆាប់រហ័សនៅចំនួននៃការចាប់ខ្លួននិងការចោទប្រកាន់យ៉ាងធ្ងន់ធ្ងរទៅលើសមាជិករបស់គណៈបក្សសង្គ្រោះជាតិកំពុងស្ថិតក្នុងស្ថានភាពប្រកាសអាសន្នអ្នកស្រីបានបន្តថាគេមិនត្រូវអនុញ្ញាតឲ្យមានការចាប់ខ្លួនទាំងឡាយដោយគ្រាន់តែផ្អែកលើមូលហេតុនៃការអនុវត្តសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិតាមរយៈការថ្លែងសារនយោបាយនិងការធ្វើអត្ថាធិប្បាយទៅលើកិច្ចការសាធារណៈនោះឡើយប្រទេសកម្ពុជាត្រូវតែគោរពនៅកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនអ្នកស្រីអំពាវនាវដល់រដ្ឋាភិបាលនិងគ្រប់ភាគីទាំងអស់ធ្វើការកាត់បន្ថយនៅស្ថានភាពដែលវិវត្តទៅរកភាពតានតឹងហើយស្វែងរកការសន្តិភាពគ្នានៅក្នុងបរិយាកាសប្រកបដោយសន្តិវិធីនិងដែលអនុញ្ញាតឲ្យមានការបញ្ចេញនៅមតិនយោបាយជួយគ្នាដោយជៀសវាងនឹងការរឹតបន្តឹងណាមួយដោយបន្ថែមទៀតទៅលើសេរីភាពជាមូលដ្ឋានដែលជាគ្រឹះនៃការទទួលបាននូវការអនុវត្តសិទ្ធិមនុស្សសម្រាប់ទាំងអស់គ្នា